ជុំឈ្ងុយត្រងៀតដល់ហើយបងប្អូនមកដល់វត្តហើយនេះបោះសោខ្ញុំឈ្ងុយហើយជុំនឹងបើកទៅអាម៉ាដល់អត់មានអំណាពេញទៀតអើក្រៅដល់ភ្លើងខ្លាំងពេកបខ្លោចអើក្រៅគេតែឡាតទៅភ្លើងបាញ់ទៅភ្លើងភ្លើងចាំមើលបើខ្ញុំទៅពេលនឹងទិញអាបដាក់ប្រយ៉ាងយកមកចាយកបដាក់Fried chicken. Fried Brahma. Ooh, that looks good. And then chop by and then. បដាបដាយសុំអញ្ជើញញ៉ាំទាំងអស់គ្នាសុំអញ្ជើញញ៉ាំភាសាទាំងអស់គ្នាវ៉ាត់វីហាវហ៊ីយ៉ាមីខ្មែរហ្វូដលោកកដាតឡាក្រីនំបចោជុំគ្នាបាទបាទជួយជុំគ្នាបាទស្លាមជូគ្រឿងមុំមូលគុំទៀកកូនលីសៀមនំគ្រក់គ្រក់នំបលហើយនឹងម៉ាំផ្អកមីសួរជាត្រីជាមួយស្វាយអើខាងនេះគឺបាយបាយបាយតបែសតបែខ្មៅមានគ្រប់យ៉ាងអត់ចាត់ឆាយអានេះស្អីគេចាត់ឆាយមែននេះបាយបាយបាយវ៉ាវ៉ាវ៉ាចាំមកចាំតែនៅតែស្ដាប់កូនស្រីខ្ញុំមកខ្ញុំអរគុណច្រើនហើយអរគុណគ្រប់អង្គដែលបានធ្វើឲ្យកូនស្រីខ្ញុំហើយអរគុណបានបងប្អូនទាំងអស់គ្នាមកជួយរួមជួយលេខខ្ញុំអរញ៉ាំដល់ថ្ងៃសុខច្រើនដល់ហើយចេកត្រីចៀនចេកនេះស្អីគេបងអានេះស្អីគេហ្នឹងមីគ្រឿងមីគ្រឿងមីហើយនំក្រក់អូវ៉ាវឡូកូកាប់ស្វាយជាមួយត្រីជាត្រីអានេះឡូកូវ៉ាវបបបបផែអូបបផែបបផែអេស្លាប់មន់ទៀតអូច្រើនមុខណាស្លាប់មន់អូមន់ទៀតអូវីដេអូហ្នឹងហ៎ចាំទៅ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 ហើយបងជួយបងចូលទៅបែកសាច់ខ្សែដល់អូចាបាទបនណាបងរីនំគ្រក់អូនេះបាក់អែមយេសូមីងអូសុខបាយសុខបាយចាំចុកចាំចុកអឺនេះសាំបងមានបខែមានផែផែលេខ1ក៏ថាលេខ1នៅនៅសុំតិចមកចាចាតែមកសួរឲ្យសុំតិចមកដែរសុំតិចមកញ៉ាញ៉ាតិចដែរណាចាញ៉ាអ៊ំអ្នកធ្វើអ៊ំចាំគាត់នេះជួយផ្សាយម្ចាស់មួយណាមួយណាមួយណាអូអរគុណបងអូយ៉ាមីយ៉ាមីមកឆ្ងាញ់ទេបងឡាញ់ញ៉ាំតែណាញ៉ាំអឺមកទៅអត់ចេះធ្វើអឺហើយឆ្ងាញ់មែនទេមិញអូតបាយតបាយទៀតឡរ៉ូហ្វូតថ្ងៃនេះគឺត្រូវជា birthday កូន
បងទូច30ឆ្នាំចាឲ្យចរនពូចរនពូនៅវត្តសុទ្ធធើសុទ្ធអីហើយភៀមមកបន្តបន្តអូយបងអូនឆ្ងាញ់មែនតើបបផែកនេះបងនៅធ្វើអត់ទេគឺថាឆ្ងាញ់មែនតើនេះឆ្ងាញ់តែម្ចាស់បងចាម្ចាស់បងឆ្ងាញ់ដាក់ហ្នឹងសិនអត់ធម្មតាដាក់អានេះនំក្រក់នំក្រក់អូនំក្រក់នំក្រក់យ៉ាមីអត់ឯងក៏ត្រក់ដាក់តាមមកជួផ្នែកចឹងអានេះអត់មានលក្ខខណ្ឌអត់ទេមិនចាំតែចង់ដឹងថាវាទន់រឹងម្សៅខ្ញុំខ្ញុំចាក់អត់ដឹកតាមអានេះរៀងទូចណាចាទូចទូចវាមានតែទូចវាអត់មានអត់ធំណាតែវាទឹកបន្តិចអត់ធំបានអានេះអ្នកជីមុនហើយអីអូអ្នកជីមុនតិចខ្វះទេអូខេចឹងនេះទូចអូមែនតែជីមុនចាក់ខ្វះទេហើយអ្នកខ្វះទេមកបច្ចុប្បន្នទេខ្វះទេអើនំគ្រក់ខាប់ពីឡងហ្នឹងឡងទៀតទៀតមកដល់ជួយអីជួយញ៉ាំបានណាអរគុណណាអត់ទៅអូយគេមានទេខ្ញុំជួបផងណាមកមកអាចូលមកអត់អីអានោះអញ្ចឹងយាយណាអត់ជួបទៅខ្លាំងពូខ្ញុំមកជួបបងថាយើងនិយាយថាបងថាយើងចាប់ពេលបងប្រៃនេះឆ្លាស់ហើយបងយ៉ាជាប់ទេគេនិយាយថាជាប់ទេខ្ញុំអត់ទេខ្ញុំខ្លាំងពូយ៉ាគួរខ្ញុំពូខ្ញុំមកយ៉ាងខ្លាំងណាស់ទៅបងថាវិញមកថាគាត់ក៏យូរឆប់ស្ទឹកអីណាណាគាត់មកនំក្រក់នេះស្អាតណាស់ស្អាតមែនណាបងនេះម៉ាំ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 បងអប្អូអម៉ាំអូអូអូខេសិតរបស់ខ្មែរយើងពិតពិតឆ្ងាញ់ឆ្ងាញ់ហ្នឹងចោះបាយហ្នឹងចាអនុអសាប់អស្វាយទឹកត្រីជាមួយត្រីចៀនអូយសំតបបផែកគឺឆ្ងាញ់មែនតើបបផែកនេះខ្ញុំជួយចិត្តធ្វើត្រូវនេះសឡងរីនំចុកខ្មែរដែរខ្លួនយកខ្លួនណាក្នុងសំបកបានយកឲ្យតែចុកវិញសាប់ស្វាយជាមួយទឹកត្រីជាមួយត្រីលោកពេយ៉ាលោកពេប្រេកយ៉ាអូអូខេមែនតើលោកពេប្រេខ្ញុំក៏ជួយចិត្តដែរ Good មីសួរ Bye ឈើនោះស្អីគេនេះអានេះមិនជូរគ្រឿងហ្នឹងគ្រឿងដើមស្លោអីទេអើយអត់ឡងប្រមុខច្រើនដល់ហើយជិនេះអីគេនេះចូលមកញ៉ាំស្ងាយចូលមកញ៉ាំទៅតាមអមុលទៅបាច់តែមិនញ៉ាំអីក៏ឥឡូវណែណែណែនំចាំ Very good very good very good ឆ្ងាញ់ឆ្ងាញ់ចានតើតបែមាន2យ៉ាងហ្នឹងតបែខ្មៅហ្នឹងតបែសណាឆ្ងាញ់ជាងហ៎ពួកខ្ញុំសួរសួរមួយយ៉ាងតបែខ្មៅហើយបែសណាឆ្ងាញ់ជាងវាខុសគ្នាត្រង់ណាអឺតំពុតប្រខុសគ្នាគាត់តពហើយមួយពខ្មៅមួយពសណាខ្ញុំធ្លាប់តែញ៉ាំពខ្មៅគុណភាពដូចគ្នាគុណភាពដូចគ្នាបាទអូតាមជាងគឺចំណុចពខ្មៅជាងខ្ញុំជួយចិត្តខ្មៅហើយអឺ
ពណ៌ខ្មៅពណ៌សនៅក្នុងរបៀបធ្វើវាពណ៌ខ្មៅយើងដូចទៅបានយូរជាងហើយរឹងយើងញ៉ាំទៅឆ្ងាញ់ជាងចានេះដូចជាជ្រៀកជ្រៀកនៅឯណាតាមការនិយមរៀងខ្លួនអូអូខេអូខេតែតបែតែមួយចាតបែតែមួយតែមួយណាចាអ្នកអ្នកបាត់តអ្នកខ្ញុំអ្នកបាត់តបងខ្ញុំឃើញតែខ្មៅខ្មៅពណ៌សនេះខ្ញុំមិនដៃឃើញចាចាបាត់តបងចាអ្នកគុណណាចាអត់អត់កលអត់កើតអត់ស្គាល់នេះនេះពេលឯងនេះពេលឯងអញ្ចឹងចាចាចាខ្ញុំសេរីក្រៃខ្ញុំអត់ស្គាល់អរគុណពូមួយដាក់បានឲ្យ4ហ្នឹងហ្នឹងអាចធ្វើមកធ្វើសាស៊ីអូថ្វាទៀតអូមានមួយអូ Who made the ថ្វាមីងមីងមីទុយអូវ៉ាវmiddle was what to yeah wow មិនអាយនឹមគ្រក់មេងអត់អីព្រោះមកភ្លក់កាលភ្លក់ក៏ភ្លក់ក៏ភ្លក់មិនអាយស្លាប់មិនមែនមិនអាយស្លាប់មិនmoi mere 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 បានចឹងទេមិនតន់ទេចាំមកផងណាទៀតតែមកហើយឆ្នាំអត់ដូចណាទៀតទៅឲ្យទូឆៃអានោះតែមានទឹកត្រីឆ្នាំទឹកត្រីក្នុងក្រៅហ៎ទៅហើយណោអានេះប៉ះតែទឹកហ្នឹងអានេះក៏មានតែលើកទឹកអានឹងលើកមុនអាមុនដែលគេសាក់នេះហ៎បានបាយហ៎គេមិនតន់បានដាក់សូបស្វាយយកសូបមកត្រៃនៅក្រៅតិចត្រៃតិចដូរក្រៅបាទអីបើគេមានកប្លែមិនអត់ទេអូខ្ញុំឈរតែទុំនោះបើទៅអូឡើងអត់មានកម្រាលពេញអត់ក្រៅដល់ភ្លើងខ្លាំងពេកវាខ្លោចអត់ក្រៅតែឡានទៅផ្លឹបបាញ់ទៅផ្លឹបផ្លឹបចាំមើលបើខ្ញុំពេលខ្ញុំទិញអាប្រដាប់ប្រយ៉ាងយកមកចាយកមកដាក់ដាក់ចាំនេះបានជីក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 យ៉ាងណាតែឯងឈប់ឈប់ទៅដល់ទៅដល់ខ្ញុំខ្ញុំខាងនេះខ្ញុំពេញពួកគ្រឿងហ្នឹងវាធ្វើពីរបែបធ្វើបែបវិឆាញ់ទៀតអូខេទៀតហ្នឹងវាខ្លាយយយយ Yeah yeah I can wait to try So nice It tastes so like the chili Oh okay okay អរេបាទចាជីមកអត់ប្រានេះចាបើគេធ្វើឆ្លោយតប្រាហ្នឹងខ្លាលាយអូននឹងខ្លាចាដាក់អូនលឹងទៅទេក៏បានដែរចាបើខ្ញុំដាក់លាយ
đúng đúng chặt chặt rìa bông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  chặt đi à anh ai đặt bàn rồi nè nè mì xiêm ở đó là nè mì xiêm của buông chà chà nè mì xiêm vô nơi ẩm rết bảo tôi family ập đăng tên u nhưng mà toàn bài gì Elizabeth. Okay, ban này đã xin học, I have plenty of food. Ban này đã xin học. Bay rồi đây này, bay, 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 bay,
ថ្ងៃសុខខ្ញុំសុំអញ្ជើញបងមកវត្តប៉ុនអាយគ្រីស្ទូហ្វឺនឹងគាត់អញ្ជើញយូរមិនយូរជើងគាត់ឯងអូខេខ្ញុំសុំគាត់ទៅបងបងខាងនេះតើគាត់និយាយលេងជំរាបលាគាត់និយាយដល់មុនចាជុំថ្ងៃសុខអូខេអូខេทีมคลีนหายอ๋อหายอ๋อคุณบอสบอรีโอ้นึกจานเยอะเนี่ยบอกเนี่ยคุณเด้อบอกถอดน้องจุ๋มเจอมาบ่เจอเจอกันยังแจ๋งเจอมาอดไอ้เอ้ยมาเจอซั่นตึกจำบ่ได้เจอให้จำมันจะจะแล้วเยอะคุณจานเนี่ยคลีนทีมคลีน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 จ้ะขอบคุณตามตามพระนามพระเฮyou
Elizabeth ដូចស្ដាច់ហ្នឹង Queen Elizabeth Yeah Queen Elizabeth ចឹងញាតិញោមបាន
các bạn chấp tập rụp hơi bàn và còn bạc mà ôi mà chạm tiền hơi nó sao bạc bay kia xung nhật nhung chú căn lại đầm bay về khỏi đi và tên chân phố và sang bạc xong tăng chất đầm bay và tự tương ác khá này chú bảo công bạc ca đây trong một bảo phong dương thật ốc này bạc. Ok, thank you. Nà mô tát sa phê ca vê ta a ra ha ta sa ma sa phật tha sa phê mô tát sa phê ca vê a ra ha ta sa ma sa phật tha sa phê mô tát sa phê ca vê ta ta sa ma sa phật tha yang khan te imani thakataka tanaya hojanaya tivi sakye thwa sangkasa te me hai prakhen da prasang da bun prasang da jamran so prasang da tu yo ជួយសឡំជួយគ្រឿងឆ្ងាញ់ឆ្ងាញ់ជួយជើងជនីជើងជនីជាមួយត្រប់អរគុណបានមកអញ្ជើញបងណាអរគុណចាអរគុណបងដែលបានអញ្ជើញពួកខ្ញុំដែរ Chat ai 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 Happy thirtieth birthday, Elizabeth. Many more. Stay healthy and good luck in your life. Five, one more. That's it, five already. Happy birthday to you.
បងប្អូនអ្នកលេងចានបាទបងប្អូនបាទបត់ដូចដូចគ្នាអ្នកលេងចានអ្នកអ្នកធ្វើម្ហូបអ្នកខ្លះជួយធ្វើម្ហូបអ្នកខ្លះជួយចានអ្នកខ្លះជួយថតជួយអេតថតអ្នកខ្លះជួយមើលក្បាលបងដែរចាបងទាំងអស់របស់ខាងនេះអាយអាយបងមកបងនេះកាត់អូកាត់ខំចាក់នឹងព្រោះដល់ឡើងទាំងអស់ហើយអ្នកចិត្តអស់ហើយនេះអត់ដល់ដល់ខ្សែផ្លឹកបើផ្លឹកដុំផ្លឹកដុំខ្សែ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 ផ្លឹកដុំចៃកាត់ខេកចៃឲ្យយាយយាយបានប្រសាឆ្ងាញ់មកទាំងអស់គ្នាចាឲ្យបានបនបងត្រៃនេះស្អាតស្អាតក៏ស្អាតចិត្តក៏ល្អអូបកែណាជួយដឹងកន្លែងរៀនដល់ពីព្រោះមកនេះមកដល់ឡាសេមួយអូយធ្វើម៉ៃកូនស្លាញ់គ្នាដល់ហើយម៉ៃកូននេះកូនកូនតែមួយមកនេះកូនចំណាប់ចិត្តទៅនេះតើមកឡើងជាតើមកសុំមួយសុំចាំសុំមួយសុំមួយមកដល់ទៅមើលអត់ទៅបន្តបន្តណាមកជុំជាមកបរិជោបរិជោយាកូនទៅអារ៉ាយូនេវើរមីនចូលមកអត់ទៅឃើញកាមេរ៉ារត់ចូលហើយកាលិនដឺផ្ញើតាមចែកមកវិញចែកទាំងអស់គ្នានេះជួយមើលនេះគឺធ្វើមួយមួយទៅ This is compassion and why the first one that you change the more one time you respect the second time you pay your respect from there wisdom of the Buddha you have បញ្ញាគុណមាន wisdom or intelligence but not normal intelligence but not រាល់ថ្ងៃអាទិត្យបងប្អូនអាចមករៀនសរសខ្មែរនៅវត្តមេឡិនម៉ោង2ដល់ម៉ោង4នេះទេគុណចែកអបសាអមកលានិនដើម្នាក់មួយម្នាក់មួយចាចាយើងយកនឹងណៃស and big យើងមានខែនដែរយើងដឹងថាបនទៀនថ្ងៃណាដែរយើងមកជួបជុំគ្នាមកយេនេះណែមកចង់បានបនបងឬអីបានយេNice. We know my guys we can go what in the front.